មានអំណាចអ្វីទើបហ៊ានធ្វើរបងបាត់ផ្លូវរយៈពេល5អាណត្តិមិនខុំហើយដោះស្រាយមិនចេញប្រជាពលរដ្ឋប្រមាណជាង20គ្រួសារនៅក្រោមផ្សារភ្នំធំចាស់ដែលស្ថិតក្នុងភូមិភ្នំត្បូង ខុំអូប្រាសាទស្រុកមង្គលបុរីបាននាំគ្នាតវ៉ាសូមឲ្យបើកផ្លូវសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់មានរយៈពេល5អាណត្តិមកខុំហើយប៉ុន្តែនៅតែដោះស្រាយមិនចេញគណៈគ្រូសាមួយបានធ្វើរបងបិទផ្លូវប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើបានឲ្យដឹងថាមូលហេតុដែលពួកគាត់ជួបជុំគ្នាដើម្បីតវ៉ាឲ្យអាជ្ញាធរខຸមស្រុកខេត្តជួយដោះស្រាយជូនពួកគាត់ដែលរស់នៅខាងក្រៅផ្សារភ្នំធំចាស់ប្រមាណជាង20គ្រួសារ ត្រូវគ្រូសាមួយយកពៀងបတ်ផ្លូវມັນឲ្យធ្វើដំណើរឆ្លងកាត់ចែងចូលលើផ្លូវនោះឡើយនឹងបានរៀបឥតធ្វើរបងបတ်ផ្លូវມັນឲ្យប្រជាពលរដ្ឋຮູ້នៅខាងក្រោយផ្សារដើរឆ្លងកាត់ផ្លូវនោះឡើយប្រជាពលរដ្ឋបានបន្ថែមថាផ្លូវនេះ មានប្រជាពលរដ្ឋប្រមាណជាង20គ្រួសារបានផ្តិតមេដៃប្តឹងទៅសាលាឃុំឲ្យលោកមេឃុំជួយអន្តរាគមដោះស្រាយជូនពួកគាត់ព្រោះតាំងរហូតមកដល់ពេលនេះមានមេឃុំ៥អាណត្តិហើយនៅតែដោះស្រាយមិនចេញមិនដឹងមូលហេតុអ្វីឡើយឬមួយក៏ខ្វះអំណាចមិនចេះផ្ទះដែលបានរុំលបយកដីចំណីផ្លូវមិនឲ្យប្រជាពលរដ្ឋនៅខាងក្រោយផ្សារដើរឆ្លងចេញចូលដោយឡែកលោកមេភូមិភ្នំធំត្បូងឈ្មោះប៊ុលបានបញ្ជាក់ ហាផ្លូវក្រៅផ្សារភ្នំធំចាស់គឺជាផ្លូវចាស់យូរមកហើយនៅពេលមន្ត្រីជំនាញធ្វើការវាស់វែងនឹងចុះបញ្ជីដីធ្លីលក្ខណៈជាប្រព័ន្ធបានវាស់វែងផ្លូវក្រៅផ្សារចូលពីផ្លូវជាលេខ5ខាងតំបងផ្សារ នឹងចេញខាងជើងផ្សារឡើងផ្លូវជាតិដែលវាសຕົកធ្វើទៅတឹង4ម៉ែត្រຕົកកាពីនៅពេលដែលមានអគីភ័យកើតឡើងងាយស្រួលចេញចូលបានតាន់ពេលវេលាលោកមេភូមិបានបន្តថារឿងដោះស្រ័យបើកផ្លូវនេះមានរយៈពេល5អាណត្តិមិនខុំហើយតែដោះស្រ័យមិនចេញទេព្រោះម្ចាស់ផ្ទះនោះមានខ្នងក្រាស់តើបมันមាននរណាហ៊ានប៉ះពាល់ចំណែកលោកតៅជុំសមាជិកក្រុមប្រឹក្សាឃុំអូប្រាសាទបានឲ្យដឹងថាក្រោយទៅតួបានពោរដំណៀនពី ព្រះជាពររដ្ឋប្រមាណ20ខួសារដែលរសនៅខាងកើតជាប់ផ្សារភ្នំធំចាស់បានរួមគ្នាធ្វើការតវ៉ាសុំឲ្យបើកផ្លូវដែលគ្រួសារមួយបានដាក់ពីងបិទផ្លូវនិងរៀបអត់បិទធ្វើជាជាងជាងថ្មមិនឲ្យចិញ្ចូវនោះក្រោយពីអាញាធោឃុំចុះពិនិត្យសាកសួរពលរាមៀន២ប្រជាពររដ្ឋហើយលោកសោមសំណងពោឲ្យប្រជាពររដ្ឋຕົកពេលឲ្យអាញាធោឃុំអូប្រាសាទធ្វើលិខិតអញ្ជើញភៀគីពែពួនទាំងអស់ចូលមកដោះស្រាយតាមផ្លូវច្បាប់ចម្ពោះលទ្ធផល យ <Nhồi> ៉ាងណានោះអញ្ញាធោឃុំនឹងជម្រាបជូននៅពេលក្រោយ